ព័ត៌មានថ្មីជាមួយនឹងអាំផាត់ឆារផាដែលពេលដែលគាត់គ្រងរោគពណ៌ក្រហមមើលទៅពិតជាប្លែកគួរឲ្យស្រឡាញ់ខ្លាំងមែនទែននៅក្នុងប្រទេសថៃបារីរីទស្សនាសម្ដាប់ទាំងអស់គ្នាជាមួយនឹងកញ្ញាអាំផាត់ឆារផាបាទពិតជាស្រស់ស្អាតមែនទែនជាមួយនឹងការតុបតែងខ្លួនស្ទាយថ្មីបាទសម្រាប់ការឌីហ្សាញនៅក្នុងបាទឈុតពណ៌ក្រហមព្រមទាំងគ្រឿងពេជ្រមួយធំរបស់អាំផាត់ឆារផាបាទរីរីទស្សនាសម្ដាប់អស់គ្នាជាមួយនឹងតារាសម្ដែងនៅក្នុងប្រទេសថៃបានថៃកម្ពុជាតារាសម្ដែងស្រីលំដាប់ជួរមុខគឺអាំផាត់ឆារផាមានកេរ្តិ៍ឈ្មោះបោះសម្លេងក្នុងវិស័យសិល្បៈអស់រយៈពេលជាឆ្នាំមកហើយដូច្នេះពេលចេញតាមកម្មវិធីនានាក្នុងសង្គមត្រូវបានមានភាពស្រស់ស្អាតនិងគួរឲ្យទាក់ទាញជាក់ស្ដែងថ្ងៃទី16ខែវិច្ឆិកាកន្លងនេះទៅក្នុងកម្មវិធីគម្រប់ខួប70ឆ្នាំរបស់ហាងលក់ទំនិញមួយកន្លែងតារាសម្ដែងស្រីក៏បានតុបតែងខ្លួនយ៉ាងស្រស់ស្អាតជាមួយនឹងឈុតពណ៌ក្រហមគឺជា question of the furnish បាទដល់លេចធ្លោជាងគេក្នុងកម្មវិធីទាំងមូលហើយអ្វីដែលគួរចាប់អារម្មណ៍ខ្លាំងជាងនេះទៅទៀតគឺនៅលើខ្លួនតារាស្រីក៏មានពាក់គ្រឿងពេជ្រមួយឈុតធំភ្លឺចាំងចែងឯតម្លៃវិញក៏ពពករហូតដល់700លានបាតឬប្រមាណជាង21លានដុល្លារសហរដ្ឋអាមេរិកនេះគឺជារឿងមួយដែលធ្វើឲ្យអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយសរសើរបណ្ដាញពីគាត់ថាឈុតពណ៌ក្រហមរបស់អំផាត់ឆារផាព្រមទាំងគ្រឿងពេជ្រមួយឈុតធំពិតជាស័ក្តិសមនឹងតារាស្រីរូបនេះណាស់ហើយបង្កើននូវភាពអស្ចារ្យយ៉ាងខ្លាំងក្នុងកម្មវិធីស្រស់ស្អាតដូចជាព្រះរាជនីបាទចឹងយើងអាចមើលទស្សនារូបភាពរបស់អំផាត់ឆារផាពិតជាស្រស់ស្អាតមែនទែនជាមួយនឹងគ្រឿងពេជ្រតម្លៃបាទ21លានដុល្លារសហរដ្ឋអាមេរិកជាមួយនឹងឈុតពណ៌ក្រហមដែលមើលទៅពិតជាស្រស់ស្អាតមែនទែនបាទចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរចូលរួម Like Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗសូមអរគុណសូមជម្រាបលា